គណៈការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិបានចាប់ផ្ដើមនៅថ្ងៃនេះថ្នាក់ដឹកនាំនិងតំណាងរាស្ត្រនៅខេត្តចំនួន5បានប្រកាសបន្តផ្ដល់រង្វាន់លើកទឹកចិត្តដល់បេក្ខជនប្រឡងជាប់ ITA នាំមកជូនរឿងវងវែងភ្លើងទស្សនាភាគថ្មីលើសូយោរដ្ឋថ្ងៃច័ន្ទដល់ថ្ងៃពុធតួយ៉ាងបេក្ខជនរស់នៅក្នុងខេត្តកណ្ដាលបានប្រឡងជាប់ ITA ឯកឧត្តមម៉ៅភិរុនអភិបាលខេត្តនឹងផ្ដល់រង្វាន់ម៉ូតូ1គ្រឿងការប្រកាសនេះត្រូវបានធ្វើឡើងក្នុងពិធីសំណេះសំណាលជាមួយនឹងគ្រូបង្រៀននិងសិស្សថ្នាក់ទី12កាលពីថ្ងៃទី16កន្លងទៅបន្ថែមលើនេះអាយដាមសុនចន្ទថុលទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូននិងជាប្រធានក្រុមការងារថ្នាក់ជាតិចុះជួយស្រុកកោះធំខេត្តកណ្ដាលក៏បានប្រកាសផ្ដល់រង្វាន់ម៉ូតូម្នាក់មួយគ្រឿងដល់បេក្ខជនប្រឡងជាប់ ITA នៅស្រុកកោះធំផងដែរអាយដាមសថាវីអភិបាលខេត្តឧត្តរមានជ័យក៏បានសន្យាផ្ដល់រង្វាន់ Scoopy សេរីឆ្នាំ2018ដើម្បីជាការលើកទឹកចិត្តដល់សិស្សទទួលបាននីតិអីដែរគណៈការប្រកាសនេះត្រូវបានធ្វើឡើងកាលពីថ្ងៃទី19ខែសីហាក្នុងពិធីសំណេះសំណាលជាមួយនឹងបេក្ខជនប្រឡង991នាក់ចំណែកខេត្តកោះកុងវិញលោកជំទាវអភិបាលខេត្តមិថុនាភូថងបានប្រកាសផ្ដល់រង្វាន់លើកទឹកចិត្តដល់បេក្ខជនប្រឡងបាក់ឌុបជាប់នៅទឹកប្រាក់ចំនួន $1,000ខេត្តកោះកុងមានបេក្ខជនប្រឡងបាក់ឌុបជិត 1,000 នាក់មណ្ឌលប្រឡងចំនួន3និងអ្នកសង្កេតការ47នាក់ក៏មានដែរចំពោះបេក្ខជនឆ្នើមនីតិអេមកពីខេត្តព្រះសីហនុដោយទទួលបានម៉ូតូម្នាក់មួយគ្រឿងនេះបើយោងតាមអាយដាមយុនមីនអភិបាលខេត្តព្រះសីហនុដែលបានសរសេរនៅលើបណ្ដាញសង្គមកាលពីពេលថ្មីៗនេះអាយដាមបន្តថាតាមការពិគ្រោះយោបល់និងការសម្រេចចិត្តរបស់អាយដាមពលសារឿនប្រធានគណៈពង្រឹងកូនសិស្សប្រឡងទុតិយភូមិឆ្នាំនេះនឹងបានផ្ដល់ជារង្វាន់នៅម៉ូតូម្នាក់មួយគ្រឿងចំពោះជ័យលាភីនីតិអេនិងបានអំពាវនាវឲ្យបេក្ខជនប្រឹងប្រែងឲ្យអស់ពីសមត្ថភាពវិលមកខេត្តព្រៃវែងឯណេះវិញចំពោះសិស្សនីតិអេនឹងទទួលបានម៉ូតូមួយគ្រឿងដដែលសម្រាប់លោកគ្រូឬអ្នកគ្រូក៏នឹងទទួលបានម៉ូតូផងដែរប្រសិនបើមុខវិជ្ជារបស់សិស្សនីតិអេណាមួយដែលលោកគ្រូអ្នកគ្រូបង្រៀនបំពន់ទទួលបានពិន្ទុខ្ពស់ជាងគេនេះបើយោងតាមការលើកឡើងរបស់អាយដាមសសខាបានសរសេរនៅលើបណ្ដាញសង្គម Facebook កាលពីពេលថ្មីៗការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឆ្នាំ2018នេះមានមណ្ឌលប្រឡងចំនួន196មណ្ឌលនឹងមានបេក្ខជនទាំងអស់ចំនួន 117,061 នាក់គណៈឆ្នាំមុនមានបេក្ខជនសរុបចំនួនជាង 11,410 នាក់ស្រី 50,049 នាក់និងមានមណ្ឌលប្រឡងចំនួន 178 មណ្ឌលក្នុងនោះថ្នាក់វិទ្យាសាស្ត្រមាន 108 មណ្ឌលនិងថ្នាក់វិទ្យាសាស្ត្រសង្គមមាន 70 មណ្ឌលត្រូវជា 4,093 បន្ទប់ទូទាំងប្រទេស។